សូមស្វាគមន៍មកកាន់កម្មវិធីព័ត៌មានធុរកិច្ចប៉ោយប៉ែត Business ដែលមានផ្សាយពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង6ព្រឹកនៅលើ YouTube Channel ប៉ោយប៉ែត Insider មានទីការព័ត៌មានសម្រាប់ថ្ងៃទី22ខែមិថុនាឆ្នាំ2024ក្រុមហ៊ុនជប៉ុន Midibia រើផលិតកម្មមួយចំនួនពីសហបរីមកបើករោងចក្រនៅខេត្តពោធិ៍សាត់ដែលជារោងចក្រទី2របស់ពួកគេនៅកម្ពុជាប្រទេសក្នុងតំបន់ប្រើយុទ្ធសាស្ត្រផ្សព្វផ្សាយទាក់ទាញភ្ញៀវទេសចរបរទេសបានយ៉ាងមានប្រសិទ្ធភាពតាមរយៈតារាពិភពលោកល្បីៗត្រឹមតែ6ខែដំបូងឆ្នាំនេះវៀតណាមរកចំណូលបានពីការនាំចេញផ្លែឈើនិងបន្លែបានចំនួនដល់ទៅ 3.4 ពាន់លានដុល្លារអាមេរិកដែលចំនួននេះច្រើនជាងចំណូលពីវិស័យទេសចរណ៍បរទេសរបស់កម្ពុជាក្នុងឆ្នាំ2023ទៅទៀតកម្មវិធីនេះនាំមកជូនលោកអ្នកដោយអូតូលូបយានដ្ឋានបដូរប្រេងម៉ាស៊ីនរថយន្តដ៏គួរឲ្យទុកចិត្តប្រចាំក្រុងសៀមរាបយើងសូមចាប់ផ្ដើមព័ត៌មានដំបូងនិយាយអំពីក្រុមហ៊ុនជប៉ុន Midibia រើផលិតកម្មមួយចំនួនពីសហបរីមកបើករោងចក្រនៅខេត្តពោធិ៍សាត់ក្រុមហ៊ុនផលិតគ្រឿងបង្គុំនិងគ្រឿងបន្លាស់ផលិតផលអេឡិចត្រូនិកសម្រាប់នាំចេញ Midibia Mitsumi របស់ជប៉ុនសម្រាប់រើប្រតិបត្តិការមួយចំនួនរបស់ខ្លួនពីសហបរីមកបើករោងចក្រនៅខេត្តពោធិ៍សាត់ដែលនឹងចាប់ផ្ដើមបើកការដ្ឋាននៅខែកញ្ញាខាងមុខនេះបើយោងតាមការបញ្ជាក់របស់អាយអាដាមកៅរតនៈរដ្ឋមន្ត្រីក្រសួងរាយនិងធម្មពលរោងចក្រទី2របស់ Midibia នេះនឹងត្រូវបានសាងសង់លើផ្ទៃដីចំនួន50ហិកតាស្ថិតនៅស្រុកក្រកូជិតរោងចក្រដំឡើងរថយន្ត Ford និងបណ្ដុំរោងចក្រផលិតផលិតផលអគ្គិសនីព្រមទាំងនៅមិនឆ្ងាយពីស្ថានីយ៍ផលិតថាមពលអគ្គិសនីដែលដោយថាមពលពន្លឺព្រះអាទិត្យដ៏ធំរោងចក្រទី2នៅខេត្តពោធិ៍សាត់សាងសង់លើផ្ទៃដីធំជាងរោងចក្ររបស់ Midibia នៅភ្នំពេញ3ដងនិងត្រូវបានរំពឹងថានឹងបង្កើតការងារឲ្យពលរដ្ឋនៅក្នុងខេត្តនេះខ្ទង់ពាន់អ្នកនៅដំណាក់កាលទី1ខណៈរោងចក្ររបស់ក្រុមហ៊ុននេះនៅភ្នំពេញបច្ចុប្បន្នកំពុងផ្ដល់ការងារឲ្យប្រជាពលរដ្ឋចំនួនជាង7000អ្នកយោងតាមអាយអាដាមរដ្ឋមន្ត្រីកៅរតនៈបាននិយាយក្នុងវីដេអូមួយផ្សាយដោយក្រសួងថាក្នុងចំណោមបុគ្គលិកទាំងចំនួន 7,000 នាក់នោះមានប្រមាណតែ30នាក់ប៉ុណ្ណោះដែលជាជនជាតិបរទេសពលក្រៅពីនេះគឺជាពលរដ្ឋខ្មែរលោករដ្ឋមន្ត្រីក៏បានឲ្យដឹងផងដែរថាការសម្រេចចិត្តបើករោងចក្រទី2របស់ Midibia នៅស្រុកកកោខេត្តពោធិ៍សាត់នេះគឺដោយសារមានការគ្រប់គ្រងផ្នែកអគ្គិសនីខណៈប្រទេសកម្ពុជាកំពុងតែផលិតថាមពលចេញពីប្រភពថាមពលកកើតឡើងវិញយ៉ាងច្រើនសូមជម្រាបថាក្រុមហ៊ុន Midibia គឺជាក្រុមហ៊ុនផលិតគ្រឿងអេឡិចត្រូនិកផលិតផលអគ្គិសនីនិងផលិតផលបច្ចេកវិទ្យាដ៏ធំរបស់ជប៉ុនដែលមានរោងចក្រច្រើនជាង160នៅក្នុងប្រទេសចំនួន27ក្រុមហ៊ុននេះបានមកបើករោងចក្រដំបូងនៅកម្ពុជាក្នុងតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញក្នុងឆ្នាំ2011ជាមួយដើមទុនដំបូងចំនួន23លានដុល្លារអាមេរិកក្នុងគ្រាដែលភ្នំពេញកាន់នោះនៅខ្វះនិងមិនទាន់មានផ្លូវអគ្គិសនីទៅដល់តំបន់សេដ្ឋកិច្ចខាងលើនៅឡើយរោងចក្រផ្ទាល់ខ្លួនដំបូងរបស់ Midibia មានទំហំ73ហិកតាហើយពីមួយឆ្នាំទៅមួយឆ្នាំក្រុមហ៊ុនជប៉ុននេះបានបន្តជោគជ័យនៅកម្ពុជាជាបន្តបន្ទាប់និងបានពង្រីកទំហំរោងចក្របច្ចុប្បន្នក្នុងតំបន់សេដ្ឋកិច្ចពិសេសរយ៉ាក្រុមភ្នំពេញដល់ប្រហែល17ហិកតានិងបង្កើនទុនវិនិយោគដល់ច្រើនជាង600លានដុល្លារអាមេរិកគួរឲ្យដឹងផងដែរថាខេត្តពោធិ៍សាត់មានទំនប់វារីអគ្គិសនីដល់ទៅ2ដែលមួយកំពុងដំណើរការខណៈមួយទៀតកំពុងសាងសង់ត្រៀមបើកផលិតអគ្គិសនីនៅឆ្នាំ2026លើសពីនេះខេត្តពោធិ៍សាត់ក៏មានស្ថានីយ៍ផលិតអគ្គិសនីដោយបន្ទះសូឡាធំជាងគេព្រមទាំងកន្លែងផលិតអគ្គិសនីដំណើរការដោយថាមពលមួយចំនួនទៀតដែលកត្តាធានាដល់ការគ្រប់គ្រងផ្នែកថាមពលអគ្គិសនីនេះបាននិងកំពុងតែ
ាក់ទាញក្រុមហ៊ុនធំធំឲ្យបើករោងចក្រនៅខេត្តមួយនេះរោងចក្រធំធំដែលបានបើកដំណើរការនៅស្រុកកកោខេត្តពោធិ៍សាត់នាប្រមាណឆ្នាំចុងក្រោយនេះមានរោងចក្រកាត់ដេររោងចក្រដំឡើងរថយន្តនិងរោងចក្រផលិតខ្សែភ្លើងនិងបរិក្ខារអគ្គិសនីស្របពេលពិភពលោកកំពុងតែគិតគូរលើបំរែបំរួលអាកាសធាតុកាន់តែខ្លាំងយើងក៏រំពឹងផងដែរថាក្រុមហ៊ុនអន្តរជាតិដទៃទៀតដែលសម្របខ្លួនជាមួយនឹងគោលការណ៍ពឹងផ្អែកលើថាមពលស្អាតនឹងទៅបើករោងចក្ររបស់ពួកគេនៅខេត្តពោធិ៍សាត់បន្ថែមទៀតនៅថ្ងៃខាងមុខក្រោមការជំរុញនិងការសម្របសម្រួលដែលរដ្ឋាភិបាលអាណត្តិថ្មីនេះយើងងាកទៅនិយាយអំពីព័ត៌មានក្នុងតំបន់និងប្រទេសជិតខាងយើងវិញប្រទេសដែលតាក់ទាញបានភ្ញៀវទេសចរច្រើនច្រើនក្នុងតំបន់អាស៊ានចាប់ផ្ដើមប្រើប្រាស់វិធីផ្សព្វផ្សាយតាក់ទាញតាមរយៈតារាល្បីៗក្នុងពិភពលោកដើម្បីតាក់ទាញភ្ញៀវឲ្យបានកាន់តែច្រើនទៅកាន់ប្រទេសរបស់ពួកគេរៀងៗខ្លួនកាលពីពេលថ្មីៗនេះក្រៅតែពីពឹងផ្អែកលើផលិតផលទេសចរធម្មជាតិតំបន់ទេសចរវប្បធម៌កន្លែងទេសចរបង្កើតថ្មីនិងសេវាកម្មគ្រប់គ្រងមួយចំនួនទៀតយើងសង្កេតឃើញថាប្រទេសក្នុងតំបន់ដែលជាគូប្រជែងក្នុងទីផ្សារទេសចរបរទេសរបស់កម្ពុជាកំពុងតែព្យាយាមប្រើយុទ្ធសាស្ត្រថ្មីៗបន្ថែមទៀតដើម្បីជំរុញសេដ្ឋកិច្ចតាមរយៈវិស័យទេសចររៀងៗខ្លួនជាក់ស្ដែងកាលពីសប្ដាហ៍មុនម៉ាឡេស៊ីបានតែងតាំងតារាស្រីដ៏ល្បីរបស់ចិនគឺហ្វាន់ពីងពីងឲ្យធ្វើជាទូតសុឆន្ទៈនៃយុទ្ធនាការទាក់ទាញភ្ញៀវទេសចរ Visit Malacca 2024ក្នុងគោលដៅផ្សព្វផ្សាយនិងទាក់ទាញភ្ញៀវទេសចរចិននិងអ្នកគ្រប់គ្រងរបស់តារាសម្ដែងស្រីរូបនេះឲ្យទៅទីក្រុងម៉ាឡេការឺរដ្ឋម៉ាឡាកាវ៉ាន់ពីងពីងមានចំនួនអ្នក follower ដល់ទៅ65លាននាក់នៅលើបណ្ដាញសង្គមចិន Weibo និងចំនួន 4.3 លាន follower នៅលើ Instagram ត្រឹមរយៈពេលតែមួយសប្ដាហ៍ពូកត្រឹមថ្ងៃទី14ដែលវ៉ាន់ពីងពីងទៅដល់ម៉ាឡេស៊ីចាប់ផ្ដើម promote campaign Visit Malacca 2024មកទល់ថ្ងៃនេះគឺមានប្រជាជនចិនចុចស្វែងរកពាក្យ Malacca ដល់ទៅជាង1000លានដងនៅលើបណ្ដាញ WeChat របស់ចិនការចាប់ផ្ដើមនេះបានបង្ហាញក្តីសង្ឃឹមជោគជ័យសម្រាប់ម៉ាឡាកាដែលជារដ្ឋមួយរបស់ម៉ាឡេស៊ីប៉ុន្តែយើងក៏នឹងរង់ចាំមើលលទ្ធផលបន្តថាតើមានភ្ញៀវទេសចរចិនប្រមាណអ្នកនឹងទៅលេងរដ្ឋនេះត្រឹមបំណាច់ឆ្នាំ2024នេះដែរនិយាយដល់ប្រទេសថៃដែលជាប្រទេសទទួលបានភ្ញៀវទេសចរបរទេសច្រើនលើសគេក្នុងចំណោមប្រទេសសមាជិកអាស៊ានទាំងអស់វិញកាលពីខែមេសាក្នុងពិធីបុណ្យចូលឆ្នាំប្រពៃណីឬពួកគេហៅថាថ្ងៃសង្ក្រាន្តដែលស្របគ្នានឹងថ្ងៃប្រារព្ធពិធីបុណ្យចូលឆ្នាំប្រពៃណីខ្មែរផងនោះអាញាធរទេសចរថៃក៏បានអញ្ជើញហ្វាន់ពីងពីងឲ្យទៅធ្វើជាភ្ញៀវពិសេសនៅក្នុងព្រឹត្តិការណ៍មហាសង្ក្រាន្ត World Water Festival 2024របស់ពួកគេផងដែរកាលនោះតារាសម្ដែងស្រីរូបនេះបានគ្រងសម្ដីអំពាក់ប្រពៃណីថៃចូលរួមដង្ហែពិធីបើកព្រឹត្តិការណ៍ថ្ងៃសង្ក្រាន្តនិងបានប្រម៉ូទលើកណីបណ្ដាញសង្គមរបស់នាងទទួលបានចំណាប់អារម្មណ៍យ៉ាងច្រើនទៀតផងសូមជម្រាបថាតារាសម្ដែងហ្វាន់ពីងពីងធ្លាប់ជាកំពូលតារាស្រីប្រចាំប្រទេសចិននិងមានឈ្មោះល្បីល្បាញក្នុងពិភពលោកតាមរយៈសមត្ថភាពសម្ដែងរបស់នាងនៅក្នុងភាពយន្តល្បីៗប៉ុន្តែត្រឹមឆ្នាំ2018ក្រោយផ្ទុះរឿងអាស្រូវពាក់ព័ន្ធនឹងការបន្លំប្រាក់ពន្ធការងារសម្ដែងរបស់នាងត្រូវបានបាត់បង់នៅក្នុងប្រទេសចិននិងថែមទាំងត្រូវបានរដ្ឋអំណាចចិនពិន័យប្រាក់ក្នុងចំនួនដល់ទៅ70លានដុល្លារអាមេរិកទៀតផងងាកទៅមើលប្រទេសខ្លាំងក្នុងវិស័យទេសចរក្នុងតំបន់មួយទៀតវិញគឺសង្ហបុរីកាលពីខែមីនាកន្លងទៅបានរៀបចំឲ្យកម្ពុជាតារាចម្រៀងស្រីរបស់អាមេរិក Taylor Swift ឲ្យសម្ដែងការប្រគំតន្ត្រីតែនៅក្នុងប្រទេសរបស់ខ្លួនកាលនោះព្រឹត្តិការណ៍ប្រគំតន្ត្រីរបស់ Taylor Swift នៅសង្ហបុរីមានអ្នកទៅទស្សនាដល់ទៅ30ម៉ឺននាក់ហើយក្នុងចំណោមនោះមានដល់ទៅ 70% គឺជាអ្នកគាំទ្របរទេសរបស់តារាចម្រៀងនិងអ្នកនិពន្ធអាមេរិករូបនេះដែលបានធ្វើដំណើរទៅប្រទេសសង្ហបុរីហើយត្រូវបានគេប៉ាន់ស្មានថាភ្ញៀវបរទេសដែលទៅមើលការប្រគំតន្ត្រីរបស់ Taylor Swift បានចំណាយប្រាក់ចំនួនប្រមាណ370លានដុល្លារអាមេរិកនៅក្នុងប្រទេសអ្នកមានមួយនេះក្នុងរយៈពេល Taylor Swift សម្ដែងនៅសិង្ហបុរីគឺមានកំណើនជើងហោះហើរចូលប្រទេសមួយនេះដល់ទៅ 186% ធៀបនឹងថ្ងៃធម្មតា
ដើម្បីទៅទស្សនាការប្រគំតន្ត្រីរបស់ Taylor Swift អ្នកគាំទ្របរទេសមិនត្រឹមតែចំណាយលើថ្លៃទិញសំបុត្រចូលទស្សនានិងថ្លៃសំបុត្រយន្តហោះប៉ុណ្ណោះទេពលពួកគេបានចំណាយលើកន្លែងស្នាក់នៅចំណាយលើថ្លៃអាហារនិងសកម្មភាពមួយចំនួនទៀតដែលបានដាស់វិស័យទេសចរនិងសេដ្ឋកិច្ចសង្ហបុរីឲ្យកាន់តែធូរស្បើយក្រោយរងការប៉ះពាល់ដោយវិបត្តិ COVID-19 អស់មួយរយៈទោះជាយ៉ាងណាការដែលរដ្ឋាភិបាលសង្ហបុរីរៀបចំឲ្យ Taylor Swift សម្ដែងផ្ដាច់មុខនៅតែប្រទេសរបស់ខ្លួនក៏បានធ្វើឲ្យថៃនិងហ្វីលីពីនមិនពេញចិត្តផងដែរបន្ទាប់ពីបានមើលឃើញរបៀបដែល Taylor Swift បានបង្កើតផលប្រយោជន៍ដោយវិស័យទេសចរសង្ហបុរីមានសមាជិកសភាហ្វីលីពីនម្នាក់បាននិយាយថាការធ្វើដូច្នោះមិនមែនជាអ្វីដែលប្រទេសអ្នកជិតខាងល្អធ្វើទេប៉ុន្តែភ្លាមៗទៅបានលោក Lee Hsien Loong កាលនោះក្នុងតំណែងនាយករដ្ឋមន្ត្រីសង្ហបុរីបានឆ្លើយតបដោយបានបដិសេធនឹងការលើកឡើងនោះនិងបានពន្លយពាក្យសម្ដីដោយសម្ដៅន័យថាទោះបីសង្ហបុរីមិនធ្វើដូច្នោះក៏តារាចម្រៀង Taylor Swift ទំនងជាមិនទៅសម្ដែងប្រទេសផ្សេងទៀតក្នុងតំបន់អាស៊ានរីឯប្រទេសថៃដែលជាជើងឯកផ្នែកទេសចរបរទេសរួចហើយក៏មិនបានអសុកដែររហូតកាលនោះដល់ថ្នាក់លោកនាយករដ្ឋមន្ត្រីកំពុងកាន់តំណែងបច្ចុប្បន្នលោកសេដ្ឋាថាវិសិនបាននិយាយនៅក្នុងពិព័រណ៍សេដ្ឋកិច្ចមួយក្នុងប្រទេសថៃជាសាធារណៈថារដ្ឋាភិបាលសង្ហបុរីបានផ្តល់ប្រាក់បន្ថែមចំនួន3លានដុល្លារអាមេរិកឲ្យ Taylor Swift ក្នុងមួយសូលើលក្ខខណ្ឌដើម្បីឲ្យនាងសម្ដែងផ្ដាច់មុខនៅសង្ហបុរីពលមិនអាចទៅសម្ដែងក្នុងប្រទេសផ្សេងទៀតក្នុងតំបន់អាស៊ានបានទេបន្ទាប់មកខាងសង្ហបុរីបានតបវិញថាមិនច្រើនដល់ប៉ុណ្ណឹងទេក៏ប៉ុន្តែសារព័ត៌មានសង្ហបុរី CNA បានផ្សាយថាវាមានចំនួន2ទៅ3លានដុល្លារអាមេរិកសម្រាប់សូទាំងចំនួន6ដែលតារាអាមេរិកខាងលើសម្ដែងក្នុងខែមីនានោះពលមិនមែន3លានដុល្លារក្នុងមួយសូដោយនាយករដ្ឋមន្ត្រីថៃបាននិយាយទេសូមជម្រាបថាគណៈពេលនេះប្រទេសខ្លាំងៗក្នុងតំបន់ទាំង6រួមមានថៃវៀតណាមសង្ហបុរីឥណ្ឌូនេស៊ីម៉ាឡេស៊ីនិងហ្វីលីពីនគឺបាននិងកំពុងតែប្រឹងប្រែងអនុវត្តយុទ្ធសាស្ត្រថ្មីៗក្នុងគោលដៅស្រូបទាញភ្ញៀវទេសចរអន្តរជាតិទៅកាន់ប្រទេសរបស់ពួកគេរៀងខ្លួនដោយឡែកនៅកម្ពុជាយើងក្នុងឆ្នាំ2024នេះក្រសួងទេសចរក៏បាននិងកំពុងធ្វើ campaign តាក់ទាញភ្ញៀវទេសចរមួយដែរឈ្មោះថា Visit Siem Reap 2024ក៏ប៉ុន្តែប្រសិនបើប្រៀបធៀបជាមួយនឹងប្រទេសខាងលើយើងនៅមានសកម្មភាពតិចតួចនៅឡើយទាំងការផ្សព្វផ្សាយនិងការរៀបចំព្រឹត្តិការណ៍ដើម្បីទាក់ទាញរីឯព័ត៌មានចុងក្រោយយើងនិយាយអំពីប្រទេសក្បែរខាងមួយទៀតរបស់យើងគឺវៀតណាមត្រឹមតែរយៈពេល6ខែដំបូងឆ្នាំ2024នេះការនាំចេញផ្លែឈើនិងបន្លែរបស់វៀតណាមបានកើនទំហំដល់ជាង 3.4 ពាន់ដុល្លារអាមេរិកកើនឡើងចំនួន 28% ធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនក្នុងនោះមានផ្លែទុរេនសកានៀកជេកនិងផ្លែមៀនក្រសោបបានចំនួននាំចេញច្រើនជាងគេនេះបើយោងតាមសារព័ត៌មាន VN Express ស្រង់ទិន្នន័យពីសមាគមផ្លែឈើនិងបន្លែវៀតណាមទីផ្សារនាំចេញសម្រាប់ផលិតផលកសិកម្មវៀតណាមក្នុងរយៈពេល6ខែដំបូងឆ្នាំនេះគឺចិនថៃនិងកូរ៉េដែលគ្រាន់តែចិនមួយបានចំណាយប្រាក់ទិញផ្លែឈើនិងបន្លែពីវៀតណាមចំនួនដល់ទៅ 1.7 ពាន់លានដុល្លារអាមេរិករីឯកូរ៉េបានបញ្ជាទិញចំនួន136លានដុល្លារនិងថៃចំនួន 74.5 លានដុល្លារប្រសិនបើស្ថានភាពទីផ្សារគ្មានអ្វីប្រែប្រួលវៀតណាមអាចរកចំណូលបានពីការនាំចេញផ្លែឈើនិងបន្លែក្នុងឆ្នាំ2024នេះសរុបបានចំនួនខ្ទង់7000លានដុល្លារអាមេរិកទុរេនវៀតណាមជាផលិតផលកសិកម្មដែលមានកំណើនខ្ពស់ជាងគេក្នុងទីផ្សារចិនក្នុងចំណោមផ្លែឈើវៀតណាមដទៃទៀតហើយកាលពីខែមេសាទុរេនវៀតណាមបានបំបែកកំណត់ត្រាទម្លាក់ទុរេនថៃដែលបាននាំចេញទៅចិនច្រើនជាងគេចំនួន 32,750 តោនបន្ថែមពីលើការនាំចេញទុរេនស្រស់វៀតណាមក៏ចិត្តសម្រេចបានការអនុញ្ញាតឲ្យនាំចេញទុរេនបង្កកទៅចិនក្នុងពេលឆាប់ៗខាងមុខនេះផងដែរបច្ចុប្បន្នទីផ្សារទុរេននៅប្រទេសចិនកំពុងតែប្រជែងគ្នាដោយប្រទេសថៃវៀតណាមនិងម៉ាឡេស៊ីទាំងទុរេន
ស្រស់និងទុរេនបង្កកទោះជាយ៉ាងណាប៉ុន្មានខែចុងក្រោយនេះចិនបានរឹតបន្តឹងកាន់តែខ្ពស់ជាងមុនលើស្តង់ដារនាំចូលផ្លែឈើចូលប្រទេសរបស់ខ្លួនដែលបានត្រួតពិនិត្យកាន់តែខ្លាំងលើប្រភពសុវត្ថិភាពនិងគុណភាពចំណីអាហារខណៈកន្លងមកផ្លែឈើនិងបន្លែវៀតណាមត្រូវបានប្រមាថលើផ្នែកគុណភាពឃើញកសិផលរបស់ថៃនិងវៀតណាមជោគជ័យក្នុងការនាំចេញទៅទីផ្សារចិននិងទីផ្សារអន្តរជាតិផ្សេងទៀតបែបនេះយើងក៏គិតដល់ទីផ្សារផលិតផលកសិកម្មរបស់កម្ពុជាយើងដែរហើយយើងសង្ឃឹមថាផ្លែឈើខ្មែរនឹងអាចនាំចេញទៅចិនក្នុងចំនួនច្រើននាពេលឆាប់ៗក្រោមការសម្របសម្រួលរវាងរដ្ឋាភិបាលប្រសិនបើយើងប្រៀបធៀបប្រាក់ចំណូលដែលវៀតណាមរកបានពីការនាំចេញបន្លែនិងផ្លែឈើក្នុងរយៈពេលត្រឹមតែ6ខែដំបូងឆ្នាំនេះគឺច្រើនជាងប្រាក់ចំណូលដែលកម្ពុជារកបានពីវិស័យទេសចរអន្តរជាតិកាលពីឆ្នាំ2023ទៅទៀតដែលមានចំនួន 3.02 ពាន់ដុល្លារអាមេរិក។